Ta sắp đặt bí sật này cứ chia vậy. Sư bóng phôn chỉ tìm sửa lãnh. Nói bên ích châm mình ở các trại rùm lệch bóng phôn ông bí sắp đà bí sật. Ta sắp đà bí sật này cứ chia vời. Ta bất sắp đà bí sật cứ chia bê về liền muối đó sầm khăn chứng kế. Này bí thị bón rồi bỏ bệ xã công cà tử lịch. Bí prô sắp đà này cứ ban màu bệnh chóp. Rốt đớ xài sập thang ngay. Đói xa khăn ông sắp đà này cứ bệ xã công dương. ប្រារព្ធពិធីបុណ្យគោរពព្រះយេស៊ូវរងទុក្ខលំបាកសោយទីបង្គត់និងមានព្រះជន្មរស់ឡើងវិញដែលយើងហៅថាគឺបុណ្យចម្លងដែលជាបុណ្យដ៏សំខាន់ជាងគេនៅក្នុងពេលសហគមន៍កាតូលិកយើងតើសប្តាហ៍ពិសេសនេះមានដំណាក់កាលយ៉ាងដូចម្តេចខ្លះក្នុងសប្តាហ៍នេះតាមពិតទី1គឺយើងចាប់ផ្ដើមដោយថ្ងៃអាទិត្យបុណ្យហែសិលឹកថ្ងៃអាទិត្យបុណ្យហែសិលឹកនោះគឺគ្រីស្ទបរិស័ទយើង ជួបជុំគ្នាដើម្បីនឹងគោរពព្រះយេស៊ូវក្នុងឋានៈជាព្រះគ្រីស្ទដើម្បីហែព្រះយេស៊ូវដូចជនជាតិយូដាពីដើមបានហែដែរជនជាតិយូដាពីដើមគេបានកាន់ធាងទន្សែគេបានក្រាលអាវរបស់គេនៅតាមផ្លូវហើយគេហែព្រះយេស៊ូវក្នុងឋានៈជាព្រះគ្រីស្ទដែលយើងមកសង្គ្រោះជាព្រះយេស៊ូវ ដែលគង់លើក្នុងគូលីគឺព្រះយេស៊ូវដែលមានព្រះហឫទ័យសុភាពរាសាយើងមកកសាងសន្តិភាពនៅក្នុងពិភពលោកនេះនឹងគ្រីស្ទបរិស័ទយើងក៏កាន់ស្លឹកយើងហៅថាស្លឹកក្រាមស្លឹកនោះគឺលោកបូជាចារ្យបានប្រទានពរហើយយើងហែហោមគោរពព្រះយេស៊ូវដែលយើងទៅជាមួយយើងនៅក្នុងព្រះវិហារហើយយើងធ្វើពិធីបុណ្យពិភពព្រះអង្គយើងចូលក្រុងយេរូសាឡិម ដើម្បីរងទុក្ខលំបាកហើយក្រោយមកគេកាត់ទោសប្រហារជីវិតព្រះអង្គនៅថ្ងៃអាទិត្យហើយស្រឹកនេះជាពេលវេលាដែលយើងចាប់ផ្ដើមសប្ដាហ៍ពិសេសផងនិងជាពេលវេលាដើម្បីឲ្យគ្រីស្ទបរិស័ទយើងអធិដ្ឋានសមាធិអំពីព្រះយេស៊ូវរងទុក្ខលំបាកដោយសារគេកាត់ក្តីព្រោះយើងស្ដាប់អត្ថបទគម្ពីរនិយាយពីទុក្ខលំបាករបស់ព្រះអង្គគេចាប់ព្រះអង្គគេកាត់ក្តីគេធ្វើគុតព្រះអង្គហើយគេឆ្កាងព្រះអង្គនៅលើឈើនិងក្រោយមក គេបញ្ចុះសពព្រះអង្គនៅក្នុងរូងថ្មមួយដំណាក់កាលទី2គឺយើងទៅដល់ថ្ងៃព្រហស្បតិ៍ថ្ងៃព្រហស្បតិ៍នេះគឺយើងចាប់ដើមត្រៃទិវានៃបុណ្យចម្លងគឺ3ថ្ងៃនៃបុណ្យចម្លងថ្ងៃព្រហស្បតិ៍នេះគឺជាទូទៅពេលព្រឹកគឺព្រះសហគមន៍តែងតែប្រារព្ធពិធីបុណ្យប្រសិទ្ធពរព្រេងប៉ុន្តែតាមកាលៈទេសៈនៃភូមិភាគនីមួយៗឬក៏ប្រទេសនីមួយៗយើងអាចលើកបុណ្យនេះបាន មានប្រទេសខ្លះគេលើកមកធ្វើបុណ្យបុណ្យប្រសិទ្ធពរព្រេងនៅថ្ងៃពុទ្ធមុនថ្ងៃព្រះពិសិដ្ឋរីឯនៅប្រទេសកម្ពុជាយើងលើកមកថ្ងៃពុទ្ធមួយសប្តាហ៍មុនសប្តាហ៍ពិសិដ្ឋនៅថ្ងៃព្រះពិសិដ្ឋនេះគឺព្រះសហគមន៍យើងធ្វើពិធីជប់លៀងចុងក្រោយរបស់ព្រះយេស៊ូវនៅក្នុងពិធីជប់លៀងចុងក្រោយរបស់ព្រះយេស៊ូវជាមួយក្រុមសាវកនោះគឺព្រះយេស៊ូវ បានបង្កើតរចនាសម្ព័ន្ធនៃពិធីអព្រះគុណព្រះជាម្ចាស់នៅក្នុងពិធីនេះគឺព្រះយេស៊ូវបានយកពិតមែនយកពិធីបុណ្យអព្រះគុណតាមសាសនាយូដាពិធីជប់លៀងជាមួយនឹងក្រុមគ្រួសារមួយមេគ្រួសារប៉ុន្តែព្រះយេស៊ូវបានធ្វើឲ្យប្លែកគឺព្រះអង្គបានយកនំប៉័ងមកកាន់កាច់ហើយប្រាប់ថានេះជារូបកាយរបស់ខ្ញុំសូមអ្នករកគ្នាយកពីសាច់ចុះក្រោយមកលើកពែងស្រាលាងព្រះអង្គមានព្រះបន្ទូលថានេះជា លោហិតរបស់ខ្ញុំសូមអ្នករាល់គ្នាយកទៅពិសាចុះហើយព្រះយេស៊ូវបានផ្ដាំថាសូមធ្វើដូច្នេះគ្រប់ពេលដែលអ្នករាល់គ្នាពិសាសូមធ្វើដូច្នេះដើម្បីនឹករលឹកដល់ខ្ញុំជាព្រះសហគមន៍យើងគឺគ្រីស្ទបរិស័ទយើងបានយកពិធីនេះយកមកប្រារព្ធរាល់ក្នុងពិធីអភិបូជានៅថ្ងៃទី2អព្រះគុណព្រះជាម្ចាស់គោរពព្រះយេស៊ូវដែលសុខចិត្តបូជាព្រះជន្មដើម្បីប្រទានការសង្គ្រោះដល់មនុស្សយើង នឹងថ្ងៃព្រះពិសិដ្ឋនេះដែរពេលយើងស្ដាប់អត្ថបទគម្ពីរដំណឹងល្អគឺសន្តយូហានបានរៀបរាប់ថានៅក្នុងពិធីជប់លៀងនោះព្រះយេស៊ូវបានលាងជើងឲ្យសាវក
ព្រះយេស៊ូវបានប្រាប់ថាខ្ញុំធ្វើជាគំរូសម្រាប់អ្នករាល់គ្នាដូច្នេះព្រះយេស៊ូវបានប្រែផ្ដាំសាវកឲ្យធ្វើតាមលាងជើងមានន័យថាជាកាយវិការរបស់អ្នកបម្រើចំពោះម្ចាស់ចឹងព្រះយេស៊ូវបានប្រែផ្ដាំឲ្យយើងធ្វើពិធីនេះដើម្បីឲ្យសាវកយកចិត្តទុកដាក់បម្រើគ្នាដោយសេចក្ដីស្រឡាញ់និងលើកលែងទោសឲ្យគ្នាទៅវិញទៅមកដល់ពេលដំណាក់កាលទី3នៃសប្ដាហ៍ពិសេសគឺថ្ងៃទី2នៃត្រីទិវាគឺថ្ងៃសុខពិសេស ថ្ងៃសុខពិសេសនេះគឺព្រះយេស៊ូវបាននាំក្រុមសាវកទៅអធិដ្ឋាននៅសួនហ្គេតសេម៉ានីក្នុងពេលនោះយូដាអ៊ីស្ការីយ៉ូតដែលជាសាវកម្នាក់ក្នុងចំណោមសាវកទាំង12ក៏បត់ព្រះអង្គគាត់បាននាំគេមកចាប់ព្រះយេស៊ូវនិងបន្ទាប់ពីគេចាប់ព្រះយេស៊ូវហើយគេបានកាត់ក្តីព្រះយេស៊ូវតាមរបៀបពីយ៉ាងគេកាត់តាមរបៀបសាសនាផងកាត់តាមរបៀបសង្គមស៊ីវិលគឺខាងនយោបាយផងគេក៏សម្រេចចិត្តដាក់ទោសប្រហារជីវិតព្រះយេស៊ូវ នឹងនៅពេលនោះគេក៏បានចាប់ផ្ដើមធ្វើបាបព្រះអង្គគេវាយដំព្រះអង្គគេយកមកុដបន្លាមកបំពាក់លើព្រះសិរសារបស់ព្រះអង្គគេធ្វើអាវពណ៌ក្រហមធំមកបំពាក់ឲ្យព្រះអង្គហើយថ្វាយបង្គំគេទះកំភ្លៀងព្រះអង្គហើយគេចំអកសពឲ្យយ៉ាងដល់ព្រះអង្គទីបំផុតគេឲ្យព្រះអង្គលីឈើឆ្កាងពីកន្លែងកាត់ក្តីរហូតទៅដល់ភ្នំ លោកយេកបាលគេហៅថាកលកូថាហើយគេឆ្កាងព្រះអង្គនៅទីនោះចឹងចន្លោះចោលពីរនាក់ក្នុងចំណោមចោលពីរនាក់មានម្នាក់ទទួលស្គាល់ព្រះយេស៊ូវជាព្រះគ្រីស្ទម្នាក់ទៀតក៏ជាប្រមាថព្រះអង្គដោយអ្នកផ្សេងដែរបាទដូច្នេះនៅក្នុងថ្ងៃសុខពិសេសនេះគឺយើងគោរពព្រះយេស៊ូវដែលរំទុកលំបាកនឹងដោយសារព្រះយេស៊ូវលីឈើឆ្កាងគ្រីស្ទវស័តយើងតាំងពីសតវត្សទី 14 យើងបានយកពិធីលីឈើឆ្កាងនេះយើងយកមកអធិដ្ឋានដែររាល់ថ្ងៃសុខក្នុងរដូវ 40 ថ្ងៃគឺយើងដើរផ្លូវព្រះជាឆ្កាងដើម្បីសេចក្តីគិតអំពីអត្ថន័យនៃព្រឹត្តិការណ៍ដែលកើតឡើងចំពោះព្រះយេស៊ូវដែលរងទុក្ខលំបាករហូតដល់ព្រះអង្គសោយទីវង្គតនឹងថ្ងៃសុខពិសេសនេះគ្រីស្ទបរិស័ទយើងគោរពព្រះយេស៊ូវដែលសោយទីវង្គតគឺនៅពេលនោះព្រះអង្គសោយទីវង្គតនៅម៉ោង 3 រសៀលក្នុងគម្ពីរមានចែងថាពេលនោះផ្ទៃមេឃងងឹត ហើយវាំងនោនក្នុងព្រះវិហារបានរហែកជា 2 ដើម្បីបង្ហាញថាគឺដោយសារព្រះយេស៊ូវព្រះអង្គបានណែនាំឲ្យមនុស្សយើងអាចតាក់ទងជាមួយនឹងព្រះជាម្ចាស់បានព្រះអង្គយាងមកសង្គ្រោះមនុស្សយើងអញ្ចឹងយើងគោរពព្រះយេស៊ូវដែលរងទុក្ខលំបាកសោយទីវង្គតនៅថ្ងៃសុខនោះហើយគ្រីស្ទវស័តយើងអត់មានថ្វាយពីបូជាទេប៉ុន្តែយើងមានធ្វើពិធីមានដើរផ្លូវព្រះជាឆ្កាងយើងមានពិធីគោរពព្រះយេស៊ូវរងទុក្ខលំបាកក្នុងពិធីគោរពព្រះយេស៊ូវរ
ông tí pi dương dương thư bị thi ông bò bè chìm chá nâng tí bay dương thư bị thi cổ rộp bè chạy chán nâng tí buôn cư dương tự tuôn bè cài bè Chris cổ bà tay át miên thoai bì bù chì tê nâng kri bò sát dương đòi xin nghiêm xin ngán cư dương át thị tàn dân chân kết ông bì tục lùng bà rô bò bè Giê-xu mình tốt bì ngay sốc bì sát cư dương tự đo ngay sao bì sát ngày sau bị sợ ní cứ chế pe về liền muối đại kỳ bồ tát xin ngàn căn tục căn tục rồi hô đó rìa trời vẫn hay thay rìa trời bòn chấm lòng tam bảo bay ní bệ sạ cấm nơi không rìa trời bòn chấm lòng ní cứ vẫn thay pi bồi chi nơi mau đập pi yộc cứ vẫn chlóng yộc chlóng đại sa bệ su sai tìm cuộc ngày sấp tìm muối ngày sau tìm pí nâng ngày tết bệ ông miền bệ chôn đồ làm vinh đại chết ngày tìm bảy chẳng nơi không rìa trời bòn chấm lòng lúc cứ vẫn cầu bệ su đại miền bệ chôn đồ làm vinh nên bệ sư đại miền bệ chôn đồ làm vinh nay nó mai khi bỏ sát dương miền mà sợ bái không được thấy nút cơ dương thừa bị thi ở kệ sinh nhà chuẩn bị tật đó bay cái chôn tem một bình vấy tem còn mấy đồng bay cái tự tu là bệ chôn thứ mấy để mở bị bệ chìm chắc hai nâng nơi bị thấy bọn chấm lòng nuôi đáy khi bỏ sát dương bậc ca chấm nưa làm vinh để chỉ chấm nưa để dương bậc ca để ngay để dương tu là kệ sinh nhà chuẩn bị tật hai đi hai bàn chi bệ sát cũng tu miền khi bỏ sát dương ai từ bề vị hiê châu ruột vị bồ chí chẳng hỏi nát một chân nam mà đón được không các bồn chấm lòng nâng cõi mở bên cho pi rìa trời bồn chấm lòng này cứ tam bết cứ dâng chọc sa bà đà bị sệt nâng thằng ngày sài láng thằng ngày tết bật thằng ngày tết chia thằng ngày tết tim muối thằng ngày tết này bồn chấm lòng mà cái bồ sát dâng co thưa ai thưa ai bồ chí cầu bề su đại miền bề chôn đồ làng vinh anh tên này này bồn chấm lòng miền pi tim muối cứ bề su soi tìm vùng cốt cư bệ ấn sau khi vùng cốt đầm bấy
rum đom đu dương ai rụt bị bám típ cứ bảy sum miên bảy chân đồ làm bánh miên bảy chân đồ làm bánh cứ bảy ông bảy tiên bảy chân thay bảy chân bảy chân để bảo bảy ông ở dương cứ ở dương miên chỉ bảy thay hay ở dương rụt nơi tam rồi biệt thay thế sôm bom bồn chỉ cho dương cho không sao bả đa bị sát ni ở bàn lọ bả sá nên chỉ bị sát hay dương cho rụm trong bị thị bon trai tv này bon chấm lóng ai dương cho đòi sầm rụm nên từ tua ông nó để mà bị bảy sú đại sa tìm cốt ông miên bảy chân đồ làm bánh xong bệnh chấm chắc tự tìm được. Amen.